បាទសូមជម្រាបសួរបងប្អូនប្រជាកសិករដែលស្រឡាញ់ហើយនឹងចូលចិត្តលើវិស័យកសិកម្មហើយនេះគឺជាប្រភេទគេហៅថាប្រភេទស្មៅផ្អែមឬក៏ស្មៅអ៊ីស្រាអែលបាទហើយថ្ងៃនេះដែរបងបងដែលគាត់មកពីកញ្ចេះពីរនាក់គាត់បានជាវយកស្មៅនឹងទៅដាំហើយមានបងនៅខាងកំពង់ឆ្នាំងពីរនាក់គាត់បានជាវស្មៅនឹងយកទៅដាំហើយបងបងដែលគាត់មករៀននៅខាងព្រះវិហារក៏គាត់បានជាវយកស្មៅនេះទៅដាំបន្តបន្តពូជដើម្បីចែកចាយពូជបន្តបន្តទៅដល់អ្នកភូមិរបស់គាត់សម្រាប់ស្មៅនេះពេលដែលគាត់ដាំមកគុំគាត់អាចពង្រីកគុំបានច្រើនហើយនៅក្នុងនេះគឺទឹមកាត់ឲ្យគាត់ទេបាទក្នុងមកគុំយើងទុកបានតែ2 3ដើមយ៉ាងទៅវាបែកពេញនឹងវិញហើយយើងអាចកាត់បន្ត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 ទៀតបានណាបាទស្មៅនេះគឺយើងអាចកិនទៅដល់មាន់ហើយមាន់ចូលចិត្តស៊ីហើយមានប្រូតេអ៊ីនខ្ពស់រហូតទៅដល់ 10% ជាងហើយមានសារធាតុវីតាមីនចម្រុះជាច្រើនហើយនឹងសារធាតុរ៉ែជាច្រើននៅក្នុងប្រភេទស្មៅអ៊ីស្រាអែលឬក៏ប្រភេទស្មៅផ្អែមនេះបាទហើយថ្ងៃច័ន្ទនេះផងដែរអង្គការ WWF អន្តរជាតិគាត់នឹងដឹកនាំប្រជាកសិករដែលគាត់មានជំនាញទៅលើផ្នែកវិវកម្មហើយមករៀនសូត្របន្ថែមនៅកសិដ្ឋាន400នេះបាទដើម្បីចែកចំណែកបទពិសោធន៍ក៏ដូចជារៀនថែមហើយក៏មានបងបងយើងក៏គាត់ចូលរួមជាសមាជិករបស់សហព័ន្ធវិវកម្មដែរដែលមានសមាជិកទាំងក្នុងនិងក្រៅប្រទេសផងដែរបាទអញ្ចឹងគឺយើងបានរៀបចំហើយក៏ដូចជាការរៀបចំនេះគឺសម្រាប់បងបងដែលគាត់ចង់មករៀនសូត្រថែមនៅដល់កសិដ្ឋានផ្ទាល់ក៏បានហើយសម្រាប់បងបងយើងដែលគាត់គិតថាគួរតែបង្កើតអាជីពអីឬក៏ជ្រើសរើសយកអាជីពអីសម្រាប់គ្រួសាររបស់គាត់នៅថ្ងៃខាងមុខហើយក៏មានបងបងយើងថ្ងៃនេះផ្ទាល់ក៏គាត់មកពីខាងខេត្តព្រះវិហារគាត់បានមករៀនសូត្រថែមហើយស្អែកគាត់ធ្វើដំណើរត្រឡប់ទៅវិញបាទហើយនេះគឺជាប្រភេទស្មៅហើយខ្ញុំបញ្ជាក់ថាបើសិនជាយើងតាំងចិត្តធ្វើទោះបីជារដូវប្រាំងបាទទោះបីជាក្តៅហួតហែងយ៉ាងណាក៏ដោយក៏ស្មៅយើងដាំនៅមានពណ៌ខៀវល្អដែរដោយសារអីដោយសារថាយើងតាំងចិត្តធ្វើហើយស្មៅនេះគឺជាប្រភេទស្មៅដែលជាចំណីរបស់មាន់ដែលជាចំណីរបស់ត្រីដែលជាចំណីរបស់សត្វនៅក្នុងទឹកហើយនិងជាចំណីសត្វនៅប្រភេទបក្សីបាទហើយជាពិសេសនោះគឺគោក្របីផងដែរបាទជ្រូកបានដូចគ្នាបាទអញ្ចឹងយើងមានស្មៅប៉ុណ្ណឹងយើងអត់សូវបារម្ភរឿងការតរដើមជ័យទេយើងអត់សូវបារម្ភតរដើមជ័យទេបាទអញ្ចឹងយើងទៅមើលអាសូឡាបន្ថែមបាទទៅមើលអាសូឡាថែមបាទនៅក្នុងនេះគឺជាប្រភេទអាងដែលយើងប្រកាត់អន្ទង់ឃើញគើមគើមហ្នឹងឯងប្រកាត់អន្ទង់ហើយយើងមានប្រកាត់ប្រកងហើយយើងមានប្រកាត់ត្រីដែលយើងប្រើប្រព័ន្ធលូនេះបាទប្រព័ន្ធលូនេះហើយថ្ងៃនេះទៅមកជួបអតិថិជនបានពីរនាក់ដែរហើយក៏បាននេះដែរទីចែកមួយគាត់ពីរឿងការការពីផ្នែកហិរញ្ញវត្ថុសម្រាប់គ្រួសាររបស់គាត់នេះគឺអាសូឡាបាទដែលគាត់គួរដាំសម្រាប់ត្រីបាទសម្រាប់ត្រីក៏ដូចជាសម្រាប់មាន់ដែរបាទបាទនេះគឺត្រីនៅក្នុងហ្នឹងមានត្រីមានអាសូឡាបាទមានត្រីមានអាសូឡានៅក្នុងហ្នឹងបាទយ៉ាងនេះក្នុងនេះគឺនេះដោះល្អមែនតើស្អែកហ្នឹងគឺចេញទៅខេត្តផ្សេងផ្សេងបន្តទៀត4 5ខេត្តហើយថ្ងៃនេះចេញទៅខាងប៉ៃលិនម្សិលមិញចេញទៅប៉ៃលិនចេញទៅថ្មគោល
ចេញទៅកំពង់ធំឥឡូវនេះគឺបានទៅដល់គោលដៅកំពង់ធំតែមិនបានទទួលមុនហ្នឹងថ្មគោលអត់ទាន់ឃើញទេទីគេបានគាត់បញ្ជាក់មកហើយប៉ៃលិនព្រំទៅផ្សារព្រំបាទស្អែកហ្នឹងគឺទៅបានផ្ញើទៅដល់បាទអត់ទាន់ដល់ព្រំទេបាទល្ងាចយប់បន្តិចមក7បានឡានទៅដល់បាទហើយបងបងយើងដែលគាត់មកពីអង្គការអន្តរជាតិហ្នឹងគាត់មករៀនថែមបាទគាត់មកសិក្សាថែមយកបទពិសោធន៍ថែមហើយជាពិសេសគឺគាត់ផ្ដោតសំខាន់ទៅលើផ្នែកទីផ្សារដែលគាត់បារម្ភរឿងទីផ្សារចិញ្ចឹមត្រីឲ្យពិបាកលក់ចិញ្ចឹមបកងឲ្យពិបាកលក់ណាចិញ្ចឹមមាន់ឲ្យពិបាកលក់អញ្ចឹងគាត់មកទីជែកខ្ញុំនឹងចូលរួមផ្ដោតបទពិសោធន៍ជូនគាត់ណាបាទបាទសួស្ដីបងបាទខ្ញុំអត់ទាន់បានចូលមើលឆាតអស់ទេបាទហើយហ្នឹងហើយសូមអធិស្ឋានបងបងផងហើយបងបងពីរអ្នកដែរដែលគាត់បានកំងកូនមាន់បាទកំងកូនមាន់នេះមានការយឺតយ៉ាវសម្រាប់គាត់ដោយសារកូនមាន់យើងអត់ទាន់គ្រប់អាយុអញ្ចឹងក៏ខ្ញុំបានប្រាប់ទៅគាត់ដែរហើយសម្រាប់បងបងខ្លះដែលគាត់រងចាំបានអាហ្នឹងគឺខ្ញុំរៀបចំឲ្យទៅតាមហ្នឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់មាន់ក្តីឬក៏ទិញពីខ្ញុំក្តីបើសិនជាមាន់មានបញ្ហាគឺខ្ញុំទទួលខុសត្រូវបងណាទៅតាមអ្វីដែលបានជាវហ្នឹងបាទបាទបងនៅកញ្ចេះគាត់មកមើលម៉ាស៊ីនហើយគាត់បានបញ្ជាទិញស្អាយហ្នឹងគឺគាត់បញ្ជាទិញម៉ាស៊ីនមួយគ្រឿងបាទម៉ាស៊ីន4មុខងារជើង3បាទសម្រាប់អន្ទង់បងនៅភ្នំពេញគាត់ចាយទៅ1គីឡូបាទបងនៅភ្នំពេញគាត់ចាយទៅ1គីឡូបាទបងនៅភ្នំពេញគាត់ចាយទៅ1គីឡូអញ្ចឹងរៀបចំឲ្យទៀត1គីឡូប៉ុន្តែបើច្រើនជាងហ្នឹងអត់ចាយឲ្យទេព្រោះអន្ទង់ចាប់ផ្ដើមប្រកាត់ពូជហើយបាទចាប់ផ្ដើមប្រកាត់ពូជមានកូនបណ្ដាបណ្ដាហើយសម្រាប់អន្ទង់ហើយយើងឃើញកើមកើមនៅក្នុងនេះគឺសត្វតែប្រភេទសត្វដែលរស់នៅក្នុងទឹកមានត្រីមានបកមានតុងបាទនេះគឺប្រភេទវរីវប្បកម្មបងណាប្រភេទវរីវប្បកម្មបាទយើងធ្វើលក្ខណៈសាមញ្ញងាយងាយបងតាមលទ្ធភាពតាមធនធានយើងដែលយើងមានបាទបកងបើសម្រាប់បកងគឺត្រូវមានអុកស៊ីហ្សែនហើយបកងណាបាទបកងគឺត្រូវមានអុកស៊ីហ្សែនបាទសម្រាប់ត្រីហើយអន្ទង់អត់ចាំបាច់មានអុកស៊ីហ្សែនទេបាទហើយក្នុងនេះគឺកូនបកងគឺត្រូវមានអុកស៊ីហ្សែនណាហើយខាងណាគឺពេញអស់ហើយបងឯងមើលដោះឡើងណែនណាអាសូឡាបាទនេះគឺប្រភេទអាសូឡាបាទដោះណែនល្អបាទហើយនៅក្នុងនឹងដែរគឺតកតងទៅនឹងខាងណាឯងចាប់ផ្ដើមរៀបចំពេញអស់ហើយបាទបន្តទៀតបាទហើយដូចខ្ញុំបញ្ជាក់ជូនបងប្អូនយើងអញ្ចឹងអនុគឺភាសាបារាំងគេហៅ in grenouille បាទភាសាបារាំងគឺកង្កែបប៉ុកបាទអញ្ចឹងអង់គ្លេសជាភាសាអង់គ្លេសអញ្ចឹងអានេះគឺកង្កែបទៅប្រកាត់ពូជនៅខែ3ចាប់ដើមតម្លាក់ពូជហើយកង្កែបហ្នឹងកង្កែបហ្នឹងគឺពូជហ្នឹងគឺមានទម្ងន់មក3ខាំទៅ4ខាំក្នុងមួយក្បាលពូជវាបាទបាទនេះគឺរៀបចំហើយអស់ហើយបាទនៅក្នុងនេះគឺមានត្រីហើយសម្រាប់បងបងនៅខាងដែលគាត់គ្រូមកពីអង្គការអន្តរជាតិហ្នឹងគឺគាត់មកសិក្សាផ្នែកត្រីថែមហើយបងបងខ្លះគាត់ពិបាកនៅក្នុងការផ្ដល់ចំណីត្រីហើយគាត់ថាចំណាយលុយច្រើននៅក្នុងការទិញចំណីទៅដល់ត្រីហើយត្រីហ្នឹងធំធាត់យឺតហើយនិយាយពីទឹកស្អុយនោះស្អុយបាទអញ្ចឹងគាត់មកដកបទពិសោធន៍ថាធ្វើម៉េចកុំឲ្យទឹកនឹងស្អុយបាទទឹកនឹងស្អុយទឹកនឹងមានក្លិនបាទបាទហ្នឹងគឺតលតែបងប្អូននឹងសិក្សាថែមឲ្យស្វែងយល់ថែមបាទនេះសម្រាប់បកងនេះសម្រាប់បកង
បាទនេះសម្រាប់បកងដែរនៅក្នុងហ្នឹងកណ្ណាក៏បកងដែរកណ្ណាក៏បកងដែរនេះបាទហ្នឹងក៏បកងដែរបាទអាហ្នឹងគឺយើងជ្រាបទឹកបន្តិចឥឡូវពងដាក់បាញ់កាវនេះបាញ់កាវកុំឲ្យវាជ្រាបទឹកបាទថ្ងៃនេះយើងរវល់ច្រើនតិចទៅបានមកផ្ទះមិញដល់សារជួបអតិថិជនផងបាទហើយឥឡូវទៅមកដល់ផ្ទះភ្លាមហើយឡាយឲ្យបងប្អូនយើងបន្តិចបាទហើយគាត់ឃើញបាទហើយហ្នឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាអធិស្ឋានផងសម្រាប់ការរៀបចំកូនមន់យើងយឺតតិចដល់សារបញ្ហាកូនមន់វានៅរៀងស្ទើស្ទើបន្តិចបាទហើយគ្រប់អាយុគឺឬក៏ទុកឲ្យដល់អាយុ20ថ្ងៃវារៀងរឹងអាហ្នឹងគឺខ្ញុំបញ្ចេញឲ្យបងណាបាទបងបងឃើញខ្ញុំឡាយមុនតាក់ទងនឹងកូនមន់ហើយហើយបាទបាទបងនៅខាងសៀមរាបគាត់កំងតង់ដែរមិញឃើញហើយបាទបាទហ្នឹងហើយបងត្រូវហើយមិញគាត់កំងតង់បាទកំងតង់បាទបងនៅខាងកាចេះគាត់កំងតង់6គុណ12ស្អាតផ្ញើឲ្យហើយបងនៅសសៀមរាបបាទគាត់កំងតង់ទៅតឹង4បដ ாய் 8ទៅតឹង8បដ ாய் 4ស្អាតផ្ញើឲ្យគាត់ដែរបងនៅព្រះវិហារគាត់កំងតង់45បាទផ្ញើទៅឲ្យគាត់ដែរបាទស្អែកហ្នឹងគាត់រៀបចំតាំងពីស្មៅតាំងពីតង់បាទយកទឹក solution បាទគាត់ដែលគាត់គិតថាអាចធ្វើឲ្យមុនបានគាត់នឹងជាវយកអាហ្នឹងហើយបន្តមកទៀតគាត់នឹងកំងតាមក្រោយទៀតបាទនេះកន្លែងចលែនបងណាកន្លែងចលែនអានេះមន់ដោតដោតភ្លើងមន់តិចគាត់ដោតគាត់ដោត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 បាទខាងខ្ញុំនេះដល់ម៉ោង6 7ឯងបានឲ្យចំណីមន់បាទយើងយប់តិចហើយព្រោះម្នាក់មានការងារច្រើនរៀងរៀងខ្លួនបាទអញ្ចឹងដល់ពេលល្ងាចបានចាប់ផ្ដើមឲ្យចំណីមន់បាទទៅជួយមើលភ្លើងកូនមន់កូនមើលភ្លើងកូនមន់ណាបាត់បើកណាកូនណាបាទភ្លើងកូនមន់ភ្លើងកូនមន់ក្នុងកូនណាស្ទើរឲ្យបាត់បើកតាមហ្នឹងនេះគឺចលែនហើយចលែនហ្នឹងគឺបានពូច្រើនហើយគ្រប់កដងទាំងអស់ហើយបាទមើលអត់ឃើញទេយើងយប់តិចចលែនបាទនេះគឺកន្លែងចិញ្ចឹមចលែនមកណាបាទចិញ្ចឹមចលែនបាទទីបងបងមិញគាត់នៅកាចេះគាត់មក2នាក់ណាមករៀនថែមនៅកាចេះហើយឥឡូវនេះគាត់ទៅវិញហើយច្រឡំគាត់ទិញពងមន់ស្រែ20ដល់ពេលមានអីដាក់អាមន់ខ្មៅខ្មៅឲ្យគាត់នឹងទៅប្រហែលជា10ជាងបាទអាមន់សេមនីផងយកទៅ10ញាស់ចេញមកកូនមន់ខ្មៅទិញកោពងមន់ស្រែញាស់ទៅចេញកូនមន់ខ្មៅហើយចាំមើលបាទនេះចាប់ដើមពងហើយឬរាល់ថ្ងៃបាទផ្ញើទៅគាត់ហ្នឹងគាត់មកទិញហ្នឹងប្រហែលជាចំមន់នឹងខ្លះនៅក្នុងត្រង់នេះខ្ញុំបញ្ជាក់ថាសិតតមន់ដែលមានតម្លៃថ្លៃមួយក្បាលគឺ40ដុល្លារទៅ100ជាងដុល្លារបាទពេញត្រង់អស់ហ្នឹងគាត់ខលមកថែមបាទគាត់ខលមកទិញតង់ហើយខ្ញុំសូមអធិស្ឋានពងឡាយបាត់សិនហ្នឹងបាទ
ចឹងនៅក្នុងនេះគឺសត្វតមន់ថ្លៃថ្លៃដូចខ្ញុំបញ្ជាក់អញ្ចឹងតម្លៃពី40ដុល្លារដល់150ដុល្លារបាទពេញទ្រុងហើយរត់ទ្រុងដាក់អត់បានទេអាខាងក្រៅខាងក្នុងឯងពេញអស់ហើយហើយទៅខាងនោះគឺក្រងធ្វើទ្រុងថ្មី2ជាន់ទៀតបាទដែលក្រងទឹកប្រាក់ចំណាយមកស្អាតហ្នឹងអស់ជុំវិញ10000ជាងហើយ10000ជាងហ្នឹងគឺកើតបានឡើងពីការលក់កូនមាន់ក៏ដូចជាការលក់មេបាពូជបន្តបន្តបូកសរុបទៅមួយឆ្នាំអាចបរិយកសិដ្ឋានបានមួយទៀនចោចាំអាចទៀតគាត់នេះផ្នែកទូខ្ញាស់ខាងនេះផ្នែកទូខ្ញាស់បាទអូខេហើយអរគុណច្រើនបងណារៀបចំរួចរាល់ហើយសម្រាប់បងៗដែលគាត់មកពីអង្គការ WWF អន្តរជាតិហើយសម្រាប់បងៗដែលគាត់មកពីតាមតំបន់ទន្លេមេគង្គបាទថ្ងៃច័ន្ទជួបគ្នាបាទខ្ញុំនឹងបង្ហាញខ្លះៗអំពីរបៀបនៅក្នុងការចិញ្ចឹមត្រីពីព្រោះគាត់នៅខាងនោះគឺគាត់ចិញ្ចឹមត្រីគឺគាត់ជួបបញ្ហាច្រើនគឺទឹកស្អុយបាទទឹកស្អុយត្រីក្រធំបាទហើយការចិញ្ចឹមរបស់គាត់ប្រមាណរឿងទីផ្សារអញ្ចឹងបរិញ្ញគាត់បយលគាត់ឲ្យចេះរត់ទីផ្សារហើយចេះចិញ្ចឹមទៅមិនកុំឲ្យទឹកស្អុយប៉ះពាល់អ្នកជិតខាងព្រោះយើងដឹងហើយយើងជីនៅតាមផ្លូវជាតិលេខ5បាទទៅម្ដុំព្រែកទៅម្ដុំកឡូគេហៅព្រៃភ្នៅបាទទៅម្ដុំព្រៃភ្នៅឯហ្នឹងយើងធ្វើឃើញធុំក្លិននាងឆ្អាបធុំក្លិននាងនេះហ្នឹងគឺត្រីហ្នឹងហើយកន្លែងគេធ្វើត្រីកន្លែងគេអាងចិញ្ចឹមត្រីហ្នឹងហើយបាទហ្នឹងហើយអរគុណបងដែលនៅសៀមរាបគាត់ទិញតង់មិញគាត់ឆាតមកហើយទៀតបានរៀបចំជូនគាត់បាទមិញឃើញបងដែលគាត់កំងកូនមន់មិញទៀតចាំចូលមើលឆាតបងបងណាបាទអធិស្ឋានផងបងបាទចំឡាយចប់ឡាយខ្ញុំចូលមើលឆាតមកបងហើយទូបងនៅខាងបាត់ដំបងបងអើយអត់ទាន់បានទេទូបាទទូស្អែកហ្នឹងគឺផ្ញើទៅសៀមរាបសិនទូស្អែកផ្ញើសៀមរាបហើយម្សិលមិញហ្នឹងផ្ញើទូស្នោទៅខាងថ្មគោលផងទូស្នោទៅខាងប៉ៃលិនផងបាទឥឡូវបានចិត្តទៅដល់គោដៅហើយបាទបានទៅដល់គោដៅហើយប៉ុន្តែទូដែកផ្ញើទៅស្អែកទៅខាងស្អែកទៅសៀមរាបហើយបន្តមកទៀតផ្ញើឲ្យបងនៅខាងបាត់ដំបងហើយបាទអធិស្ឋានផងបងណាបាទហ្នឹងសម្រាប់ទូបាទហើយអាសូឡាស្អែកក៏ចេញទៅច្រើនខែដែរប្រហែលជា4 5ខែតទៀតបាទហើយសម្រាប់អាសូឡាបងបងអាចកំងបានផ្ញើបានគ្រប់ខេត្តក្រុងបាទហើយសម្រាប់អន្ទង់បិទការលក់ឲ្យបងណាអន្ទង់គឺសូមអធិស្ឋានបិទការលក់ហើយទុកពូជឆ្នាំ2020សិនបាទព្រោះរៀបចំលូបន្ថែមបាទបកាត់នៅក្នុងលូផងបកាត់នៅក្នុងអាងផងបាទអញ្ចឹងសម្រាប់អន្ទង់គឺបិទហើយហើយដោយសារបងបងគាត់ត្រៀមកំង200គីឡូផងអន្ទង់អញ្ចឹងគឺត្រៀមទុកឲ្យគាត់អញ្ចឹងបិទការលក់ឲ្យយើងខ្លាចខ្វះគាត់បាទបាទនេះអាសូឡាបងដួសឲ្យមានស៊ីរាល់ថ្ងៃហើយទោះបីជាយើងអត់មានអ្វីក៏ដោយយើងដួសតែអាសូឡាសុទ្ធឲ្យមានស៊ីក៏បានដែរបាទប៉ុន្តែបើយើងលាយទៅគឺល្អមានជិតចិត្តស៊ីបាទហើយបើសិនជាយើងដាក់គាត់គេហៅថាប្រអែមលៀងមាត់អូខេបាទយើងនៅមានការងារច្រើនទៀតហើយដោយសារឆ្នាំ2020នេះគឺជាទូទៅខ្ញុំដើរត្រូវមានពេលច្រើនដើម្បីដើរទៅសំណេះសំណាលជាមួយសមាជិកយើងទូទាំងប្រទេសផងហើយខេត្តខ្លះក៏ខ្ញុំបានចុះញឹកញាប់គឺខេត្តកោះចេះហើយបន្តទៀតនឹងទៅតាមបណ្ដាខេត្តផ្សេងៗទៀតណាបាទ
យ៉ាងនេះគឺយើងធ្វើការបកាត់អន្ទង់ក៏បានបកាត់បកងក៏បានបកាត់ត្រីក៏បានបងណាធ្វើបានបកាត់បាន3បាទដូចគ្នានៅក្នុងហ្នឹងបាទហើយកាលនោះបងបងឃើញឈរឈរនោះគឺគាត់មកពីខាងព្រះវិហារមករៀន4នាក់ណាគាត់មករៀនដល់ទីកន្លែងតែម្ដងនៅខាងនោះបាទហើយគាត់បានជាវតង់ជាវអាសូឡាជាវសម្ភារៈផ្សេងផ្សេងយកទៅបរិថែមឲ្យកន្លែងខ្លះគាត់ថានៅតំបន់គាត់មានអញ្ចឹងកន្លែងណាតំបន់គាត់មានគាត់អាចទិញនៅកន្លែងតំបន់គាត់ហើយកន្លែងណាអត់គាត់តាក់ទងមកខ្ញុំខ្ញុំផ្ញើឲ្យវ៉ាន់បាន25ខែក្រុងអញ្ចឹងបងកំងអីគឺរៀបចំជូននឹងបាទហើយបងនៅប៉ៃលិនគាត់កំងម៉ូទ័រយកទៅដាក់បាន20បាន30លូម៉ូទ័រមួយហ្នឹងអាចដាក់បាន30លូបាទអញ្ចឹងតម្លៃវាក្រោម100ដុល្លារណាដាក់បាន30លូដាក់ប្រចាំបកងគាត់យកទៅដាក់លូដាក់របស់គាត់បាន30លូអញ្ចឹងហើយគាត់បានយកនៅពេ5 5វាពោពេ5ហើយអរគុណបងនៅខាងសៀមរាបដែរដែលទិញឧបករណ៍វាស់ឧបករណ៍វាស់ជាតិប្រៃវាស់ចិញ្ចឹមបកាណាបាទចំនួន5គ្រឿងហើយតម្លៃក៏ខ្ពស់ដែរសម្រាប់វាស់ពេ5ហ្នឹងណាបាទតម្លៃវាក្រោម100បាទគាត់បានបញ្ជាទិញ5គ្រឿងបាទអញ្ចឹងឆ្នាំ2020បងនឹងឃើញទ្រុងរបស់ខ្ញុំរៀបចំចេញជា3ឬក៏ជា4ទ្រុងទៀតបាទហើយមានទំហំធំជាងមុន10ដងខ្ញុំនិយាយថាចាប់ពីឆ្នាំ2020ហ្នឹងខ្ញុំនឹងបរិយឲ្យកើនជាមុន10ដងឥឡូវនេះថែមកើនជាមុន3ដងហើយនៅ7ដងទៀតណាខ្ញុំបរិយវារាល់ថ្ងៃអញ្ចឹងនៅ7ដងទៀតអញ្ចឹងខ្ញុំធ្វើវាឲ្យកើតឲ្យចេញជារូបរាងដើម្បីជាគំរូដល់បងប្អូនកូនខ្មែរសម្រាប់រៀនសូត្រតាមឬក៏ធ្វើតាមឬក៏មករៀនសូត្របានសម្រាប់បងបងដែលគាត់នៅឆ្ងាយពិបាកមករៀនអាចរៀនតាមឆាតបានហើយសម្រាប់បងបងដែលគាត់រៀនតាមឆាតហើយមិនអស់ចិត្តមករៀនសាថ្មីបានបងណាបាទហើយខ្ញុំប្រឹក្សាយោបល់ជូនពេលដែលបងរៀបចំផែនការអាជីវកម្មហើយពេលខ្លះមានការយឺតយ៉ាវសម្រាប់ការឆ្លើយតបទៅវិញអធិស្ឋានសូមខលមករឿងមកហើយបងប្រាប់ថាចូលទៅមើល Facebook នេះមកខ្ញុំនឹងចូលទៅមើលហើយខ្ញុំនឹងបញ្យលបងទៅតាមសំណួរដែលបងមានបញ្ហាបងណាបាទបាទនេះកន្លែងត្រង់កូនមាន់ហ្នឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងនៅខាងបាទនេះដែលគាត់បានកំងហើយពងរៀបចំជូនគាត់ហើយប៉ុន្តែគ្រាន់តែវានៅស្ទើតិចបាទបាទនេះវានៅស្ទើតិច3 4ត្រង់ដែរបាទយកមកកូនយកមកកូនលើកូនបបកទេមកប៉ាប៉ាចឹងអូបងជិះធំលេប៉ានេះហ៎ជិះធំជិះមកនេះហ៎
ហ្នឹងក៏ងានតែកាលនេះមន់ខ្មៅមន់សេមនីឲ្យមន់មង្គលណាធំធំមកឲ្យល្មមលក់ឲ្យបាទបងបងតែគាត់ត្រូវការកូនមន់មង្គលកូនមន់យូណានមានបងណាសេមនីគឺមានកូនតិចតូចបាទកងានៅសំមកូបាទញីមួយឈ្មោះមួយកងាននេះតូចតូចនេះបាទព្រៀបកចាយអត់ទាន់មានទេបងឲ្យព្រៀបកចាយកាលដោះដូរគេប៉ុន្តែព្រៀបកចាយអត់ទាន់មានទេបងអត់ទាន់ចូលទៅកន្លែងព្រៀបហ្នឹងមិញបានឡាយយប់ហើយមើលអត់ឃើញបាទជប់ណាហ្នឹងហើយនៅស្ទើតិចបងកូនមន់កំចឹងបញ្ចេញឲ្យបងថ្ងៃអាទិត្យហ្នឹងបានបាទកាលណាព្រៀបពេញត្រង់ហើយរកកន្លែងដាក់អត់មានទេត្រង់មកកន្លែងខ្លះ4 4 4ខ្លះកូន2ជាន់ហើយអត់បានយកចេញបាទដល់នេះកូននេះកូនទៅយកចេញយូរហើយប៉ុន្តែអត់មានត្រង់ដាក់ទេកន្លែងតែការងារច្រើនពេកបាទនេះគេកន្លែងកូន2ជាន់ហើយនោះអត់ទាន់យកចេញហើយនេះកូនវាដែរនេះចាប់ដើមក្រាពងបន្តបន្តទៀតនេះព្រៀបពេញនឹងព្រៀបមានកងោកមានអង្គាសិលមានមានបាល់មានព្រៀបមន់មានព្រៀបឃីងមានព្រៀបនំសាហើយអង្គាសិលអានេះនេះព្រៀបកងោកអោព្រៀបសកាត្រីបាទនេះឡើងដេកហើយយប់ហើយឡើងដេកហើយមន់មន់ក៏ឡើងដេកដែរបាទបាទណែបងរៀងងាយហើយអធិស្ឋានផងបងណាទឹកក្រោយបាទបាទហ្នឹងអូខេបាទបាទណាទឹកក្រោយអូខេណាបងណាអូខេរៀបចំព្រោះទឹកក្រោយថ្ងៃច័ន្ទគានេះខ្ញុំរវល់ដែរបងគាពុទ្ធនេះខ្ញុំរវល់ដែរអញ្ចឹងថ្ងៃសៅរ៍ថ្ងៃទឹកក្រោយអូខេបាទអញ្ចឹងសូមបញ្ចប់ការឡាយដំណឹងឲ្យបងបងសុខសប្បាយទាំងអស់គ្នាបងណាបាទហើយសូមរៀបចំផែនការគ្រួសារយើងបងអរគុណ